ធម៌អាផ្សេងផ្សេងផងគឺនៅក្នុងសាលាបាលីរងនឹងឯងមិនមែនរៀនតែជាភាសាបាលីទេពីព្រោះនៅក្នុងអត្ថកថាហ្នឹងដូចអនុថែអធិប្បាយពន្យល់ហើយព្រះពុទ្ធឃោសាចារ្យលោកលើកយករឿងរ៉ាវហ្នឹងមកពិពណ៌នាលើកយកប្រគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសត្រាស់សម្ដែងដូចជាព្រះអង្គសម្ដែងថាណហេវេរេណវេរិយនីសម្មន្តៃខកុតិចណាំងអវេរេណចសម្មន្តេអេសធម្មោសណន្តណោនឹងព្រះពុទ្ធដីកាតែប៉ុណ្ណឹងទេប៉ុន្តែព្រះអត្ថកថាលោកយកមកពង្រីកយកមករំគាយសេចក្តីដែលមានន័យពិសដានៅក្នុងគម្ពីរនឹងស្រាប់ហើយលោកគ្រូឧត្តេសាចារ្យលោកមិនត្រឹមតែបង្រៀនប្រែលោតប្រយោគទេគឺលោកពន្យល់អត្តពន្យល់សេចក្តីពន្យល់ន័យធម៌នៅក្នុងប្រគាថានឹងផងចម្រើនពរអញ្ចឹងរៀនបាលីសំញាតញោមពុទ្ធបរិស័ទកុំយល់ថាប្រសង់ដែលលោករៀនសាលាពុទ្ធិកៈនឹងលោកមិនចេះធម៌រៀនប្រែគម្ពីរធម្មបទនឹងគឺរៀនធម៌ឲ្យញាតញោមពីព្រោះព្រះអត្ថកថាលោកពន្យល់នៃពន្យល់សេចក្តីកែអត្តនៅក្នុងនឹងតែម្ដងណាអញ្ចឹងជាការសំឡាងឲ្យដែលអ្នកទាំងពីរគឺភរិយាដើមភរិយាចុងហ្នឹងបានជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធណាដែលព្រះអង្គសម្ដែងឃាត់ថាប៉ណ្ណឹងចុះអ្នកទាំងពីរល្មមឈប់ស្លេះប៉ណ្ណឹងទៅហេតុអីក៏អ្នកទាំងពីរបន្តកម្មពៀវេរានឹងគ្នាដល់ម្លឹងណាប្រសិនបើអ្នកទាំងអស់គ្នាមិនបានជួបជាមួយនឹងព្រះតថាគតជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធដូចជាព្រះអង្គទេពៀវេរារបស់អ្នកទាំងពីរហ្នឹងនឹងឋិតនៅរហូតអស់កັບផែនដីចောင်းមានន័យថាចងកម្មចងពៀគ្នាអញ្ចឹងទៅរហូតដល់ភ្លើងឆេះកັບហ៎ញាតិញោមតាល់តែផែនដីមានអាយុគ្រប់មួយកັບទៅឆេះផែនដីហ្នឹងទៅបានពៀវេរានឹងចប់តែម្ដងហើយបើផែនដីនឹងមិនទាន់ឆេះទេនៅតែមានផែនដីនឹងទេពៀវេរារបស់អ្នកទាំងពីរនឹងនៅតែបន្តអញ្ចឹងទៅម្ដងគេម្ដងយើងម្ដងយើងម្ដងគេគេសម្លាប់យើងយើងសម្លាប់គេគេជេរយើងយើងជេរគេគេប្រទូសរាយយើងយើងប្រទូសរាយគេណាវាតឆ្វាក់ពៀវេរានឹងអត់ចេះចប់ទេពុទ្ធបរិស័ទទាំងឡាយដូចជាពៀវេរីរបស់សត្វក្អែកហើយនឹងសត្វមៀមពៀវេរីរបស់សត្វពស់ហើយនឹងសត្វស្កាពៀវេរីរបស់ខ្លាឃ្មុំហើយនឹងដើមពង្រោអញ្ចឹងព្រោះហេតុនឹងហើយបានជាព្រះអង្គសម្ដែងថាឲ្យឈប់ទៅប៉ណ្ណឹងបានហើយឈប់បន្តកម្មពៀវេរីនឹងគ្នាទៀតទៅបានជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធទទួលស្ដាប់នៅព្រះធម៌របស់ព្រះអង្គធម្មតាពៀវេរាទាំងឡាយនៅក្នុងលោកនេះមិនដែលស្ងប់រងាប់ទៅដោយការចងពៀឡើយណាតាមពិតទៅពៀទាំងឡាយតែងស្ងប់រងាប់ដោយការមិនចងពៀនឹងព្រះអនុថែបានពន្យល់កែអត្តសេចក្តីក្នុងនៃបាទប្រគាថានឹងរួចរាល់ចប់សពគ្រប់ហើយញាតិញោមគឺថាយើងដែលមានបាទដៃប្រឡាក់បាទដៃក្រខ្វក់យើងត្រូវរកទឹកស្អាតទឹកបរិសុទ្ធ
មានសាប៊ូអីជាជំនួយលាងទៅបានស្អាតមិនអញ្ចឹងញាតិញោមណាបើយើងមានបាតដៃប្រឡាក់ភួកបាតដៃប្រឡាក់លាមួកក្រខ្វក់មិនស្អាតហើយយើងទៅលាងទឹកមិនស្អាតលាងទឹកជ្រាំលាងទឹកស្អុយនោះតើអាចឲ្យបាតដៃយើងជ្រះបានទេញាតិញោមញាតិញោមដែលមានបាតដៃប្រឡាក់លាមួកប្រឡាក់ភួកក្រខ្វក់មានក្លិនមិនល្អណាចង់ឲ្យបាតដៃស្អាតញាតិញោមត្រូវធ្វើម៉េចចម្រើនពរត្រូវទៅលាងទឹកលូទឹកស្អុយអញ្ចឹងហ៎មិនមែនទេព្រះអដ្ឋកថាលោកពន្យល់ថាដើម្បីឲ្យជ្រះបាតដៃក្រខ្វក់ហ្នឹងត្រូវលាងទឹកបរិសុទ្ធលាងជាមួយទឹកស្អាតណាដែលយើងសប្តាហ៍ថ្ងៃយើងមានអនាម័យដោះសាប៊ូដោះអីអញ្ចឹងទៅបានវាស្អាតចម្រើនពរយ៉ាងណាពៀវរៈក្នុងលោកក៏ដូចគ្នាដែរមិនដែលស្ងប់រងាប់ចង់មានន័យថាមិនដែលបញ្ចប់ទៅដោយការចងពៀឡើយពៀហ្នឹងត្រូវស្ងប់រងាប់ត្រូវបញ្ចប់ដោយការមិនចងពៀគឺត្រូវមានមេត្តាករុណាដល់គ្នាទៅវិញទៅមកអញ្ចឹងណាដែលព្រះអង្គឲ្យស្ត្រីទាំងពីរហ្នឹងឈប់ទៅត្រូវសម្លឹងមើលមុខគ្នាប្រកបទៅដោយមេត្តាករុណាសម្លឹងមើលគ្នាដោយក្រសែភ្នែកជាទីស្រឡាញ់មានសេចក្តីករុណាអាណិតអាសូរដល់គ្នាដែលយើងកើតមករួមសុខរួមទុក្ខរួមចាស់រួមឈឺរួមស្លាប់ទាំងអស់គ្នាហើយធម៌ហ្នឹងជាធម៌បរមបុរាណមានយូរណាស់មកហើយព្រះសម្មាសម្ពុទ្ធព្រះបជាកពុទ្ធព្រះពោធិសត្វព្រះអកសាវៈអកសាវិកាទាំងឡាយហ្នឹងគឺលោកកាន់នៅធម៌ហ្នឹងឯងកាន់នៅធម៌អីញាតិញោមកាន់នៅធម៌ការរំងាប់ពៀដោយការមិនចងពៀហ្នឹងណាពុទ្ធបរិស័ទទាំងឡាយហ្នឹងលោកមានធម៌ហ្នឹងប្រតិបត្តិធម៌ហ្នឹងតាំងពីបរមបុរាណយូរលង់ណាស់មកហើយចម្រើនពរឥឡូវយើងទាំងអស់គ្នាហ្នឹងគឺកើតជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធតនព្រះសម្មាសម្ពុទ្ធហើយតើយើងគួចងកម្មចងពៀវេរាជាមួយគ្នាទៀតទេឬមួយក៏យើងគួដាក់ចុះនៅអាជ្ញាចាប់យកនៅធម៌មេត្តាករុណាមកទុកដាក់នៅក្នុងខ្លួនដើម្បីលាងជម្រះនៅពៀវេរាបញ្ចប់នៅពៀវេរារបស់យើងដែលព្រះពុទ្ធសាសនាកំពុងតែគង់ធរមាននៅឡើយព្រះពុទ្ធសាសនាមិនទាន់អន្តរធានទៅនៅឡើយទេព្រះពុទ្ធសាសនាគឺជាតំណាងឲ្យព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះសម្មាសម្ពុទ្ធបរមគ្រូដែលព្រះអង្គបរិនិព្វានទៅបានប្រដិស្ថានព្រះធម៌និងព្រះវិន័យទាំង 84,000 ព្រះធម្មខណ្ឌហ្នឹងថាជាសាស្តាជាគ្រូជាព្រះសម្មាសម្ពុទ្ធជំនួសឲ្យព្រះអង្គឥឡូវយើងកើតតួនជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធជួបជាមួយនឹងព្រះពុទ្ធសាសនាហើយគួរតែបញ្ចប់នៅពៀវេរានឹងគ្នាទៅណាញាតិញោមកុំព្យាបាទគ្នាកុំបៀតបៀនគ្នាកុំប្រានៅអំពើហិង្សាដាក់គ្នាមានបញ្ហាអ្វីដែលត្រូវកើតឡើងក្នុងជីវិតរបស់យើងយើងត្រូវដោះស្រាយប្រកបទៅដោយសន្តិវិធីត្រូវយកធម៌មេត្តាករុណានឹងមកដោះស្រាយណាប្រៀបបីដូចជាខ្លួនយើងដែលប្រឡាក់ញើសប្រឡាក់ក្អែលប្រឡាក់ធូលីដីណាដើម្បីឲ្យស្អាតខ្លួនយើងយើងត្រូវយកទឹកត្រជាក់ទឹកបរិសុទ្ធទឹកស្អាតមកលាងជម្រះហើយយើងដោះសាប៊ូឲ្យបានស្អាតដោយបករណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទដែលកំពុងតែស្ដាប់ព្រះធម៌ហ្នឹងស្អោះស្អាប
បែកញើហូញើចប់បទសន្ទនាព្រះធម៌ទៅនិមន្តទៅស្រង់ទឹកញាតិញោមពុទ្ធបរិស័ទក៏អញ្ជើញទៅងូតទឹកប៉ុន្តែដើម្បីឲ្យស្អាតឲ្យជ្រះស្រឡះញើក្អែលហ្នឹងមិនមែនងូតទឹកក្រខ្វក់ងូតទឹកភក់ទេណាត្រូវងូតទឹកស្អាតទឹកបរិសុទ្ធឲ្យដោះសាប៊ូដោះអីឲ្យបានល្អចម្រើនពរយ៉ាងណាចិត្តយើងដែលប្រកបទៅដោយលោភៈទោសៈនិងមោហៈដែលប្រកបទៅដោយអភិជាព្យាបាទៈនិងមិច្ឆាទិដ្ឋិត្រូវតែយកព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងដែលជាឱសថមកព្យាបាលមកលាងជម្រះទើបបានជ្រះស្អាតណាពុទ្ធបរិស័ទទាំងឡាយឥឡូវប៉ុណ្្នឹងចុះសុំប្រគេនកម្មវិធីបទសន្ទនាព្រះធម៌ចុងក្រោយគឺចុងក្រោយនៅក្នុងសេចក្តីពិពណ៌នារបស់មគ្គនោកម្មទុចរិតចំពោះព្រះអនុថាព្រះអង្គសុខាវហថេមានអាយុណាដើម្បីព្រះអង្គរួមអធិប្បាយបកស្រាយយ៉ាងណាយ៉ាងណាដើម្បីជាការបន្ថែមសេចក្តីទៅលើព្រះធម៌ទេសនារបស់ខ្ញុំព្រះករុណាអាត្មាភាពរបស់ព្រះអង្គធម្មបាកណាសូមអនុមោទនាជាបឋមខ្ញុំកណាសូមចូលរួមចំណែកក្នុងការធ្វើមតិជាធម្មកថាជាអនុសាសន៍មួយជូនជ្រាបអំពីរឿងមនោកម្មមនោកម្មបានន័យថាអ្វីដែលវាចេញអំពីចិត្តអំពើដែលចេញអំពីចិត្តដែលកើតឡើងអំពីចិត្តចិត្តជាដើមចមចិត្តជាមីធំពុទ្ធសាសនាលោកផ្ដោតអារម្មណ៍ទៅលើផ្លូវចិត្តសូម្បីតែពាក្យបណ្ដាំលោកតែងតែបណ្ដាំចំពោះភិក្ខុសង្ឃនឹងឲ្យអប់រំចិត្តនឹងជាចម្បងជាប្រការចាំបាច់ព្រោះថាចិត្តគឺជាអ្នកបង្កើតនៅសកម្មភាពគ្រប់យ៉ាងទាំងអស់ព្រោះអ្វីអ្វីទាំងអស់វាចេញពីគំនិតចិត្តនឹងបានន័យថាគំនិតបានន័យថាសន្សំនៅអារម្មណ៍ផ្សេងផ្សេងដែលវាប៉ះផ្ទុបដោយរូបសំឡេងក្លិនរសសម្ផាសណាគឺវាមកប៉ះទប់ដល់ផ្លូវចិត្តនឹងចិត្តជាអ្នកទទួលទុកដាក់នៅអ្វីអ្វីសង្ឃសពបែបយ៉ាងទាំងអស់នៅក្នុងលោកដឹងល្អដឹងអាក្រក់ពោះទាបវែងខ្លីក្តៅតិចអីជាដើមហ្នឹងទៅអញ្ចឹងបានជាមានន័យនៅក្នុងគម្ពីរធម្មបទភាគ1លោកថាមនុស្សពពាំងកមាធម្មាធរទាំងឡាយឬចិត្តសឹកទាំងឡាយមានចិត្តដល់មុនជាប្រធានចិត្តគឺជាដើមចមជាប្រភពនៃទង្វើទាំងអស់ហើយកាយទុច្ចរិត3គឺមានមិច្ឆាទិដ្ឋិអាមានអភិជាជាបត្យៈមិច្ឆាទិដ្ឋិអភិជាគឺចិត្តសម្លឹងរំពៃចង់បាននៅអ្វីៗគ្រប់បែបយ៉ាងទាំងអស់ដែលវាកើតឡើងអាចតែឃើញហើយចិត្តសម្លឹងរំពៃចង់បានអ្វីដែលជារបស់អ្នកដទៃសូម្បីតែការសម្លឹងនៅទូអ្នកដតីក៏ឈ្មោះថាចិត្តអភិជាចិត្តសម្លឹងរំពេទៅរោទោសអ្នកដតីគឺដូចជាយើងគីទាំងអស់នៅក្នុងលោកតែងតែគិតឃើញនៅអ្វីដែលជារបស់ខាងក្រៅមិនសូវបានយកចិត្តទុកដាក់អ្វីដែលជារឿងខ្លួនទេដល់កំហុសអ្នកដតីនឹងឃើញណាស់អញ្ចឹងហើយបានជាពពុតលោកទ្រង់សរសើរនៅបុគ្គលដែលចេះសម្លឹងរំពេទោសខ្លួនឯងកំហុសខ្លួនឯងដែលជាទង្វើមួយមាន
ប្រយោជន៍ឬអត្ថប្រយោជន៍ហ្នឹងគឺជាចាំបាច់គឺខ្លួនឯងហ្នឹងបានជាក្នុងអន្តវាលោកសំដែងថាអត្តាហវេជីតាំងសាយោឈ្នះខ្លួនឯងប្រសើរជាងឈ្នះអ្នកដទៃប៉ុន្តែត្រង់នេះទាំងយើងទាំងគេអាការយកជ័យជំនះលើខ្លួនឯងវាជាការក្រជាការក្រណាស់ច្រើនតែសម្លឹងរំពេចឃើញទោះគេមនុស្សខ្លះទៅទៀតសម្លឹងទោះគេទៅដាក់គេលើខ្លួនឯងបន្តបង្អាប់គេលើខ្លួនឯងហ្នឹងក៏ចាត់ទុកថាជាអវិជ្ជាដែរញាតិញោមដល់តែឃើញសម្លឹងឃើញទោសដូចបច្ចុប្បន្នគេថាសម្លឹងឲ្យឃើញចំណុចខ្សោយគូបដិបកចំណុចខ្សោយគូបដិបកឃើញចំណុចខ្សោយត្រង់ណាយកទោសកំហុសចំណុចខ្សោយហ្នឹងយកមកតដាងប្រាប់អំពីអ្នកដតីបន្តបង្អាប់អីចឹងទៅតែនិយាយនឹងលើបន្តិចសម្លឹងទោះនឹងគឺកម្លាំងមើលឃើញចំណុចខ្សោយអ្នកដតីបានហើយកើតចិត្តមួយទៀតគឺព្យាបត្យៈព្យាបត្យៈនឹងឃើញមន្តយោបាយសម្រាប់ឲ្យអ្នកដតីដល់សេចក្តីវិនិច្ឆ័យគឺសេចក្តីព្យាបាទណាឃើញកំហុសគេហើយអវិជ្ជាសម្លឹងឃើញកំហុសគេហើយព្យាបត្យៈនឹងវាយប្រហារវាយប្រហារហែកហួរគេអាក្រក់អ្នកដតីអាចកំបាំងចំណុចខ្សោយរឿងរ៉ាវអ្នកដតីតិចទួយពង្រីកឲ្យបានទៅធំទូសតូចឲ្យទៅជាទូសធំរឿងតិចឲ្យទៅជារឿងធំព្រោះតែការចង់ឲ្យអ្នកដតីនឹងដល់នៅសេចក្តីវិនិច្ឆ័យសាបសូន្យហើយដូចជាមានខ្លះហ្នឹងគេថាអាលោកម្ចាស់មិនមានសិលបរិសុទ្ធណាប្រភេទបប្រតិបត្តិធម៌វិន័យនឹងមិនបានត្រឹមត្រូវដោយព្រះអង្គនៅជាមួយស្វងគណៈជាមួយស្អីស្អីចឹងទៅទោសតូចតាចនឹងពង្រីកឲ្យបានទៅជាធំនឹងធ្វើយ៉ាងម៉េចឲ្យគេដល់នៅសេចក្តីវិនិច្ឆ័យនឹងក៏ចាត់ទុកថាជាភាបតៈដែរជាចំណែកធំបំផុតព្រោះថានេះហើយដែលជារឿងដែលយើងឃើញថាធ្វើឲ្យអ្នកដតីដល់សេចក្តីនៅសេចក្តីវិនិច្ឆ័យព្រោះអីបានជាមានមនុស្សមានកំណត់បែបនេះនឹងដោយសារកិលេសណាកិលេសចង់ពង្រីកអាណាចក្ររបស់ខ្លួនអំណាចឥទ្ធិពលឫទ្ធានុភាពដែលជាបារមីរបស់ខ្លួននឹងឲ្យខ្លាំងក្លាមហិមាឡើងតោងតែលើកទូសអ្នករដីហ្នឹងហើយទៅសើគុណប្រយោជន៍របស់ខ្លួនញាតិញោមពុទ្ធបរិស័ទកុំបណ្ដោយឲ្យកិលេសហ្នឹងវាអូទាញប្រយ័ត្នតែធ្វើខ្លួនហ្នឹងឲ្យដល់នៅសេចក្តីវិនិច្ឆ័យព្រះលោកថាយោអបតុដ្ឋាសៈនរសៈទុសតិសទ្ធាសៈអនង្កណាសៈបោសាសៈធម្មិវពាលង្គបច្ចេតិបាបង្គសុខមោរជោបដិវេតង្គវខតោបុគ្គលណាបទុតបចំពោះបុគ្គលអ្នកដែលមិនបទុតបនិយាយឲ្យខ្លីមកលោកថាដូចជាអ្នកបាចផេះ